ដំបូងគេនៅព្រះរាជាណាចក្រកម្ពុជាតោះតែតារាចម្រៀងដែលពេញចិត្តហើយយើងភ្នែកធំបានពេញថៃចេញមកសភាណាតាំងពីវគ្គទី1គាត់មកបើកក្បាលមកបាត់ឈឹងណាគាត់ខួយសនៀងចេញមកផ្លិតចេញមកសុំទៅយាយម្ដងណាគេសនៀងមិនធម្មតាទេណាបានពិធីកោវ័យក្មេងចូលមកសភាមើលឥឡូវមើលចង់សួរអីសួរចង់សួរអីកញ្ញាសនៀងចាមើលចង់សួរអីខ្លះគេអូនសួរមកខ្ញុំចង់សួរមិញថាថ្ងៃនេះមានអារម្មណ៍បែកយ៉ាងម៉េចខ្លះបាទអូបែកយ៉ាងម៉េចខ្លះទៀតណាអូហៀងចុកកោតារាចម្រៀងមួយទៅមូលហើយគេមីងមកសភាអញ្ចឹងមកស្រួលមកអឺឥឡូវហៅកញ្ញាវិញចាបាទអឺអូខេមកអឺសួរទៀតតាសួរទៀតសួរមិញហ្នឹងអេកុំហៅគេមីងតារាចម្រៀងគេអត់ហៅមីងទេគេហៅបងឬក៏គេហៅអូនឬក៏ហៅកញ្ញាណាណាឥឡូវចាំហៅកញ្ញាកញ្ញាមកកញ្ញាណាកញ្ញាកញ្ញាមានអារម្មណ៍បែបយ៉ាងម៉េចដែរបាទពេលឃើញពុកម៉ែបងប្អូនមកច្រើនដល់កោះកោបែបនេះបាទឥឡូវនេះសូមកញ្ញាជើញឆ្លើយបាទសូមជើញឆ្លើយបាទអរគុណណាស់នៅចំនួនសួរឲ្យត្រូវតែឆ្លើយបាទសម្រាប់នាងខ្ញុំអារម្មណ៍នាងខ្ញុំផ្ទាល់ថ្ងៃនេះរំភើបនិងសប្បាយចិត្តរីករាយមែនតើដែលបានមកជួបបងប្អូនដោយផ្ទាល់នៅកម្មវិធី Boost Strong ថ្ងៃនេះនាងខ្ញុំរំភើបហើយសប្បាយចិត្តតែតិចមករៀងងើយកខ្លាំងហ្នឹងមើលពីចង្អាយគេតិចគេស្រួលហ្នឹងហើយនាងខ្ញុំអរគុណនៅការតាមដានទស្សនារបស់បងប្អូនទាំងអស់ហើយក៏ដូចជាការផ្ដល់កម្លាំងចិត្តនិងការគ្រប់គ្រងដល់រូបនាងខ្ញុំគ្រប់សិល្បករសិល្បការនីទាំងអស់នៅក្នុងប្រទេសរាជាណាចក្រកម្ពុជាផងដែរអរគុណមានអីសួរទៀតមានអីសួរទៀតឥឡូវចង់សួរអីបន្ថែមទៀតបន្តទៀតឥឡូវពិធីកោយើងស្កាត់ទុកឲ្យពិធីកោទុយសួរដល់ឥឡូវខ្ញុំសួរពុកម៉ែបងប្អូនម្ដងចាចង់ជួបរកគេទៀតបាទចង់ជួបរកគេទៀតបាទបន្តិចទៀតនេះបងប្អូននឹងជួបជាមួយតារាចម្រៀងដ៏ល្បីលេចធ្លោក្នុងប្រទេសកម្ពុជានេះអូហើយពុកម៉ែបងប្អូននឹងផ្លែកភ្នែកបាទបាទហើយអត់មានសួរអីទៀតទេអត់មានចង់សួរអីទៀតទេនោះឯងបាទបាទអត់មានអត់មានត្រូវជូនអីមិញទៀតស្អាតអត់ស្អាតណាស់តែងហ្មងគួរឲ្យឆ្លាញ់អត់គួរឲ្យឆ្លាញ់ណាស់តែងហ្មងឥឡូវចែកថៃចង់អាដេញចង់អាដេញសុំអីគាត់អត់សុំអីសុំអាយឯងចង់សុំអីមើលនិយាយត្រង់មើលសុំអីគេសុំអីគេសុំទៅបាទចុកខែងហ្នឹងចុកសុំមិញសុំខ្ញុំនឹងក្រោយឆាថាចង់សុំថើបមិញមួយដល់ដល់មិញគិតមិនតែយើងតែយើងឥឡូវសួរសួរបងប្អូនចង់ឲ្យថើបអត់សួរបងប្អូនបាទអេមកទៅមកគេទៅមកអើឥឡូវចាបងប្អូនចង់ឲ្យបិទថើបអត់ចង់អត់ឥឡូវទៅណាប្រំឡើងគេមួយអូចាឥឡូវបិទថៃតំណាងឲ្យបងប្អូនទាំងអស់គ្នាបានថើបកញ្ញាសុខសីនីនេះមកលើថើបនឹងត្រូវធ្វើម៉េចឥឡូវនេះត្រូវឲ្យគេឲ្យនោះក៏យើងត្រូវជិះស្មាខ្ញុំធ្វើម៉េចឲ្យថើបឲ្យដល់ធ្វើម៉េចធ្វើតើថើបឲ្យដល់នោះឥឡូវពឹងពូសាទៅពឹងពូសាទៅសុំខ្ចីកពូសិនហីពូហៅពូម៉េចអូបងហៅលោកហៅបងអូហៅលោកបងអូខេលោកក៏បានដែរណាបាទគេហៅលោកណាលចាមែនលោកសងឯណាចាឥឡូវហេតុថាម៉េចបើថាម៉េចមិនថានៅគៀកគ្នាថាលោកវិសាជំនួសហ្មងតាហេថាស៊ីទៅណាសិនអើតាឡើងណា1 2 3អៀនអៀនគេហួយហ្នឹងគេហួយហ្នឹងអត់ដល់អើបងបងណាបញ្ចុះអារម្មណ៍តិចតាបងសាញ៉ាណាសាញ៉ាណាអត់មានអត់ទេអត់ទេដល់ឡោទៀតដល់1 2 3អូអាយជូអាយជូជូបបូបាញ់ទឹកអស់ពេកជូពីពូសាធ្វើការយូរពេកអីយ៉ាឃើញអ្ហ៎ឥឡូវឥឡូវបាញ់ឆៃហ្មងតំណាងអត់នោះបាទតាសនៀងនិយាយទៅខ្ញុំចង់ធ្វើដូចពេជ្រថៃដែរបងអត់បានទេពេជ្រថៃមើលជួយស្រមូលគ្នាទីមិនមិនខ្ញុំស្រមូលទេណាហូសម៉ៃមិនចាញ់គ្នាម្ដងម្ដងហ៎ថៃថៃឲ្យតួបន្តែថៃឲ្យពូសាជីកវិញទៅបាទថៃឲ្យពូសាជីកវិញទៅពិធីកដូចគ្រាចែកគ្រាម្ដងមិញហើយណាបាទឥឡូវខ្ញុំអត់តន់បានលើវិញបងឥឡូវជួយម្ដងឯណាតាឥឡូវជួយជួយលោកពូសាវិញណាចាំឥឡូវពេជ្រថៃជួយជួយណាបានហើយជួយបានអត់អត់បានទេអត់បានទេបងសំខាន់មែនតែងអើចង់និយាយថា cover version គ្នាហ្អេចង់កូនចង់នេះអរគុណច្រើន
បាទអរគុណច្រើនដែលបងបានថើបទៅដែរអរគុណច្រើនដែលបងប្អូនយើងបានជួបមួយវត្តមានរបស់កញ្ញាសុកស្រីនាងមានឲ្យចង់ឆ្លើយតបទៅកាន់បងប្អូននៅបន្ថែមទៀតឥឡូវបងជួនសិនណាចាស្រោមមកកំប៉ុងអូដាក់មកកំប៉ុងសិនសម្មើអូនអូនមើលរបស់របស់មកកំប៊ុងទៀតបងប្អូនឃើញណារង្វាន់ច្រើនណាស់ណាមានប៊ូស្នៅក្នុងដៃចាលើកជាមួយនឹងខ្ញុំតាពីណាគេខ្លាំងមានសំលឹកដល់គ្នាឈៀមមួយអូខេមួយពីរបីឈៀមអូយអូយលឺសូគ្រូបាទអូហើយនៅពីក្រោយមិញទៅលឺសូគ្រូវិញបាទសូគ្រូទៅឈើពីក្រោយខោគេសិលឺសូគ្រូអាគ្រូនឹងគ្រូនឹងស្អីគេគ្រូនឹងស្រួយគេគ្រូនឹងស្រួយគេសូហត់អូហត់ដល់ហត់គ្រូគេអត់ទេអូនពេជ្រថៃក៏លឺត្រូវដោយសារនាងខ្ញុំស្រែកទឹកខ្លាំងមែនតើអញ្ចឹងហ៎បាទច្រៀងជាប់គ្នាហើយក៏ដូចជារួមផងអញ្ចឹងពិសេសណាស់ដែលបានប៊ូស្ត្រងសម្រាប់នាងខ្ញុំថ្ងៃនេះធ្វើឲ្យនាងខ្ញុំស្រឡាញ់កំពង់កហើយមានកម្លាំងនឹងទៅខាងក្រៅឆាកបន្ថែមមកអស់ប្រហែលអស់ចា៎ហើយអ្នកក្រោយជួបជាមួយនាងខ្ញុំទៀតគឺមានកម្លាំងខ្លាំងជាងនេះបាទតានៃប៊ូអរគុណចា៎អរគុណអរគុណបងប្អូនទាំងអស់ចា៎អរគុណដល់បងប្អូនខ្លាំងណាស់ចា៎ចាអរគុណអវត្តមានកញ្ញាសុកសេនៀងពេលនេះអាចសម្រាកសិនបានណាអរគុណប្រដស្តតតែជូនគាត់ប